OK ចេញទៅមួយទៀតហើយឃើញនៅមុខ admin មានអីប្លែកអត់នេះគឺជា Crosshair 16គឺស៊េរីឆ្នាំ2025តែម្ដងគឺខូចមែនទែនសម្រាប់ Crosshair 16នេះគឺភ្ញៀវគាត់យកទៅប្រើការងារ design ហើយជាមួយនឹងការ game រូបរាងវាស្អាតតែមែនទែនគឺស៊េរីឆ្នាំ2025តែម្ដងអានេះខ្ញុំបង្ហាញជូនថតគ្រប់ជ្រុងជូនអ្នកទាំងអស់គ្នាមើលតែម្ដងនេះអានេះខាងក្រោយវាគឺការរចនាថ្មីស្រឡះតែម្ដងគឺរំលេចដោយ logo MSI ខាងនេះគឺបន្ទាត់ឆ្នូតឆ្នូតមកជាមួយផងដែរ OK តោះយើងទៅមើល spec ទាំងអស់គ្នា OK ចំពោះ spec វិញគឺបំពាក់ដោយ CPU Intel Core Ultra 9ហើយហើយចំពោះ RAM វិញគឺតដល់ 16 GB DDR5 ថែមទៀតហើយ storage វិញគឺ1 TB PCIe ហើយចំពោះទំហំអេក្រង់វិញគឺ16 2K ដែលមាន refresh rate ទៅដល់ 244 Hz ហើយ GPU វិញគឺ RTX 47 8G មកជាមួយផងដែរសម្រាប់ laptop នេះគឺទម្ងន់ត្រឹមតែ2គីឡូ6តែប៉ុណ្ណោះគឺហែមែនតើហើយជាចុងក្រោយគឺភ្ជាប់ជាមួយនឹង Windows 11 Home License សម្រាប់តម្លៃវិញអ្នកនរគ្នាប្រហែលជាចង់ដឹងតម្លៃថា Crosshair MSI Crosshair 16នេះតម្លៃប៉ុន្មានហើយសម្រាប់តម្លៃ special មែនទែនសម្រាប់ Back to School នេះគឺតម្លៃតែ1599ដុល្លារតែប៉ុណ្ណោះគឺទទួលបាន CPU ថ្មី Ultra 9 RAM 16 GB ហើយ storage 1 T ហើយទំហំអេក្រង់16 inch 2K 240 Hz ហើយ GPU 57ទៀតគឺអែមមែនតើហើយចំពោះការ warranty វិញ MSI គឺ warranty ទៅដល់រយៈពេល2ឆ្នាំជូនតែម្ដងហើយជាមួយ promotion គឺថែមកាដូជាច្រើនទៀតសម្រាប់អតិថិជនត្រូវការ ប្រភេទពួក gaming ឬ desktop notebook ផ្សេងផ្សេងៗអាចមករកជាបាននៅ VTech ហើយចំពោះអតិថិជននៅខេត្តគឺមានសេវាដឹកជញ្ជូន25ខេត្តក្រុងជូនតែម្ដង OK កុំភ្លេច like share វីដេអូនេះជួបគ្នានៅវីដេអូក្រោយណាbye bye.